ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅវេលានេះ ម៉ោង 7 យប់ កម្មវិធីព័ត៌មាននៅ អឹមរចនា ក៏ជួបបោះឯកភាពសំណើបិទផ្លូវសំខាន់ៗនៅទីក្រុងភ្នំពេញក្នុងពេលឃោសនាបោះឆ្នោតក្រោមហេតុផលសន្តិសុខគណៈបក្សសង្គ្រោះជាតិនឹងជ្រើសរើសអនុប្រធាននៅសប្តាហ៍ទី3នៃខែឧសភាអឺរ៉ុបចង់ឲ្យលោកម៉ាក្រុងឈ្នះឆ្នោតខ្លាយជាប្រធាននៃសភាបារាំងសហភាពអាមេរិកអនុម័តលោកចោចច្បាប់សុខភាពអូបាម៉ាខែអាមេរិកអំពាវនាវអាស៊ានឲ្យពិនិត្យឡើងវិញទំនាក់ទំនងជាមួយទីក្រុងឈុនយ៉ាង គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាគោចបបានឯកភាពជាគោលការណ៍តាមសំណើរបស់អាញាធរីទីនីភ្នំពេញហាមក្បួនឃោសនាបោះឆ្នោតរបស់គណៈបកនយោបាយទាំងអស់ឆ្លងកាត់មហាវិថីសំខាន់ៗមួយចំនួននៅក្នុងទីក្រុងភ្នំពេញចំណែកឯទីតាំងសាធារណៈវិញក៏ត្រូវបានហាមឃាត់ក្នុងការជួបជុំផងដែរតទៅនឹងករណីនេះអង្គការសង្គមស៊ីវិលមួយចំនួនរួមទាំងគណៈបកប្រឆាំងផងក្រុមនឹងធ្វើការប្តឹងតវ៉ាជំទាស់វ៉ាសំណប់លោកអិតព័ត៌មីន
phong, yết tên nika kusna bach nọt krum prak sa kum sang kat chapit hai ti mape usapir, dot hai ti pi kem itana kamokni, nung man an yat ao chlong kata mahavite some kasapan mujununute, nuk nong richitri from ping, ni by yung kam sam narba anyato krum from ping, pnat the kam to kim kana kamaka rip chomka bach nọt richitri from ping, kao pit hai ti mape from bay misa, sam nani ban spurla that I the time recurred bok rosum hafte, krosum kapijit, nung kana kamatika chit rip chomka bach nọt, kao pit hai ti da prambu. ខែឧសភាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបបានថ្លែងថាជាគោលការណ៍កោជបបបានយល់ស្របទៅនឹងសំណើរបស់អញ្ញាធិរាជធានីភ្នំពេញដោយផ្អែកទៅលើទិដ្ឋភាពចំនួន 2ទី 1គឺទិដ្ឋភាពច្បាប់ដែលតម្រូវឲ្យគណៈបដិយោបាយដង្ហែក្បួនតែនៅតាមឃុំសង្កាត់និងទី 2គឺទីតាំងនិងផ្លូវសំខាន់សំខាន់ទាំងនោះវាស្ថិតនៅក្រោមការគ្រប់គ្រងរបស់អញ្ញាធិរាជធានីភ្នំពេញកាលពីថ្ងៃទី 28មករោដំមហាវិថីសហព័ន្ធរុស្ស៊ីនិងកំណត់ផ្លូវព្រះមនីវងចាប់ពីភ្លឹងស្តុបនេះកាសេដល់ស្តុបពេជ្រចិត្តដើមក្រៅពីនេះនៅមានកំណត់ផ្លូវទីផនផ្លូវម៉ៅសេតុងផ្លូវព្រះសារាមរិទ្ធកំណត់ផ្លូវព្រះសានុនិងផ្លូវសុធារស់ដល់ស្តុបពេជ្រចិត្តដើមចុងក្រោយគឺផ្លូវជុំវិញព្រះបរមរាជវាំងក្រៅពីមហាវិថីនិងផ្លូវសំខាន់សំខាន់នេះហើយទីប្រជុំជនមួយចំនួនក៏មិនត្រូវបានអនុញ្ញាតឲ្យហែកក្បួនផងដែរបន្ថែមលើនេះទីស
ទីធ្លារុកសំណាក់លោកយាយពីងសួនច្បារព្រះភិរមឧហាងុយនិងសួនច្បារសម្ដេចហ៊ុនសែនជាដើមយ៉ាងណាក៏ដោយចំណាត់ការនេះកំពុងតែនាំឲ្យមានប្រតិកម្មពីក្រុមអង្គការសង្គមស៊ីវិលថាអញ្ញាធិបតេយ្យបានរដ្ឋបတ်ក្នុងការហាយក្បួនខុសស្នាបោះឆ្នោតគណៈដែលគណៈបកប្រឆាំងគ្រូនឹងប្រដឹងតវ៉ាចំពោះករណីនេះគួរជាវិជ្ជាជនថាយុទ្ធនាការខុសស្នាបោះឆ្នោតក្រុមប្រសាទឃុំសង្កាត់អាណត្តិទី4នឹងចាប់ផ្ដើមពីថ្ងៃទី21
ដែលទើបតែធ្វើវិសោធនកម្មកាលពីថ្ងៃទី23ខែមេសាកន្លងទៅថ្មីថ្មីនេះទន្ទឹមនឹងនេះគណៈបកសង្គ្រោះជាតិនិងសម្រាប់ជ្រើសរើសក្បាលម៉ាស៊ីនអនុប្រធានទាំង3នៅសប្តាហ៍ទី3នៃខែឧសភាដើម្បីរៀបចំឲ្យរីករាល់សម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលនឹងឈានចូលមកដល់នាដើមខែក្រោយនេះហើយសុនមេសាជួងព័ត៌មាន លោកអេងឆៃអៀងបេក្ខជនអនុប្រធានគណៈបកបានបញ្ជាក់ថាការជ្រើសរើសក្បាលម៉ាស៊ីនអនុប្រធានទាំង3គឺនឹងត្រូវធ្វើឡើងឲ្យបានមុនថ្ងៃទី21ឧសភាដែលជាថ្ងៃចុះឃោសនាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017សូមបញ្ជាក់ថាគណៈបកសង្គ្រោះជាតិនៅមិនទាន់មានអនុប្រធានគណៈបកជាផ្លូវការនៅឡើយទេបើទោះបីជាគណៈបកនេះធ្លាប់បានជ្រើសរើសអនុប្រធានម្ដងរួចមកហើយកាលពីថ្ងៃទី2មីនា ក៏ប៉ុន្តែការជ្រើសរើសកន្លងទៅបានផ្ទុយទៅនឹងលក្ខន្តិកៈដែលបានតម្កល់នៅក្រសួងមហាផ្ទៃទើបតែថ្ងៃទី3ឧសភាថ្មីៗនេះទេដែលរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចេញលិខិតទទួលស្គាល់នឹងការសុំតម្កល់លក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិដែលបានធ្វើវិសោធនកម្មកាលពីថ្ងៃទី23ខែមេសាបើតាមការបញ្ជាក់ពីគណៈបកសង្គ្រោះជាតិគណៈបកនៅតែបន្តរក្សាជំហរឲ្យបានប្រធានមួយរូបនិងអនុប្រធានចំនួន3រូបដដែល
ដែលត្រូវបានគណៈកម្មាធិការនយោបាយគណៈបកបានសម្រេចដោយសម្លេងភាគច្រើនស្ទើរតែជាឯកច្ឆន្ទលោកអេងឆៃអៀងបានលើកឡើងពីហេតុផលនៃការពន្យារពេលការជ្រើសរើសនេះដោយសំអាងទៅលើភាពមមាញឹករបស់ថ្នាក់ដឹកនាំគណៈបកដែលពុំអាចជ្រើសរើសក្បាលម៉ាស៊ីនឲ្យបានឆាប់រហ័សដូចជាលោកកឹមសុខាដែលជាប្រធានគណៈបកកំពុងធ្វើដំណើរនៅសហរដ្ឋអាមេរិកនិងកិច្ចការរវល់មួយចំនួនទៀតរបស់សមាជិកជាន់ខ្ពស់គណៈបកជាដើមបែបភាពអនុប្រធានគណ
ដែលបានតម្រូវឲ្យគ្រប់គណៈបកនយោបាយទាំងអស់ដែលត្រូវតែបញ្ចប់នីតិវិធីរៀបចំគណៈបកខ្លួនឯងឲ្យបានមុនថ្ងៃទី4ខែមិថុនាខាងមុខ កាលពីម្សិលមិញក្រសួងរាយនឹងធម្មពលបានប្រកាសពីការចាប់ផ្ដើមបើកការដ្ឋានសាងសង់រោងចក្រចម្រាញ់ប្រេងកាតដំបងបង្អស់របស់កម្ពុជានៅក្នុងខេត្តប្រសេហនុជាគម្រោងដ៏ធំមួយដែលមានទុនវិនិយោគក្នុងទំហំទឹកប្រាក់ 1,600 លានដុល្លារអាមេរិកក្រសួងរាយបានឲ្យដឹងថារោងចក្រចម្រាញ់ប្រេងកាតរបស់ក្រុមហ៊ុន ដោយប្រើប្រាស់ទុនវិនិយោគ600,000,000 ដុល្លារហើយមានសមត្ថភាពផលិតបាន2លានតោនសម្រាប់ចែកចាយផ្គត់ផ្គង់ទីផ្សារក្នុងស្រុក ដោយឡែកសាលាដំបងរាជធានីភ្នំពេញនៅព្រឹកថ្ងៃសុក្រនេះបានសម្រេចលើកពេលប្រកាសសារក្រមរឿងក្តីបាញ់សម្លាប់លោកអុកញ៉ាអឹងមេងជឺដែលតុលាការចាត់ទុកលោកថោងសារ៉ាថាជាមេខ្លោងលោកថោងសារ៉ាត្រូវបានតុលាការចាត់ប្រកាសពីបទផ្ដាំគំនិតក្នុងអំពើឃាតកម្មគិតទុកជាមុនតាមមាត្រា 28និងមាត្រា 200នៃក្រមប្រមត្តនដែលបាត់ល្មើសនេះកំណត់ការប្រន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិតរីឯក្រុមអង្គរៈត្រូវបានចាត់ប្រកាសពីបទសំគំនិតនិងបទឃាតកម្មគិតទុកជាមុនសូមបញ្ជាក់ថាហេតុ ការបាញ់សម្លាប់លោកអុកញ៉ាអឹងមេងជឺកើតឡើងកាលពីថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2014នៅក្នុងសង្កាត់ទួលស្វាយប្រៃខណ្ឌចំការមូនអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាកាលពីថ្ងៃទី4ខែឧសភាម្សិលមិញបានចេញសេចក្តីថ្លែងការណ៍ឆ្លើយតបនឹងសេចក្តីថ្លែងការណ៍របស់ប្រតិភូសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាកម្ពុជាចាត់ទុកសេចក្តីថ្លែងការណ៍របស់សហភាពអឺរ៉ុបប្រចាំកម្ពុជាថាបានរំលោភបំពានលើអនុសញ្ញាទីក្រុងវ
ลูกนี้จริยาดาในក្នុងខែវិជ្ជាឆ្នាំ 2016 ក្រុមការងាររបស់អង្គការសហប្រជាជាតិស្ដីពីការឃុំឃាំងតាមអំពើចិត្តបានចាត់ទុកការឃុំខ្លួនអ្នកការពារសិទ្ធិមនុស្សទាំងនេះថាជាការធ្វើឡើងតាមអំពើចិត្តនិងបានអំពាវនាវឲ្យមានការដោះលែងពួកគេជាបន្ទាន់លោក
ជាមេធាវីការពារក្តីរបស់អ្នកការពារសិទ្ធិមនុស្សបានបញ្ជាក់ប្រាប់វិទ្យុបារាំងថាលោកបានប្តឹងជំទាស់ទៅសាលាតររួចរាល់ហើយហើយកំពុងរង់ចាំសវនាការលោកបានបង្ហាញក្តីសង្ឃឹមតិចតួចលើភាពជោគជ័យចំពោះការប្តឹងជំទាស់ទៅនឹងសិទ្ធិក្តីសម្រេចចុងក្រោយរបស់តុលាការនៅព្រឹកថ្ងៃសុក្រនេះសាលារដ្ឋភិបាលភ្នំពេញបានសម្ពោធដោយប្រើប្រាស់ស្ពានអាកាសថ្មើរជើងចំនួន2កន្លែងនៅទីប្រជុំជនចំពោះវ៉នក្រៅពីនេះក៏មានការប្រក
ដល់ផ្លូវបំបាយកប់ស្រូវប្រវែងដល់7ម៉ែត្រកន្លះផងដែរលោកប៉ាសុជីវងអភិបាលរាជធានីភ្នំពេញបានលើកឡើងថាការពង្រីកកំណត់ផ្លូវជាតិលេខ4និងគម្រោងស្ថាបនាស្ពានអាកាសថ្មើរជើងទាំង2ខាងដើមនេះធ្វើឡើងដើម្បីដោះស្រាយបញ្ហាកកស្ទះចរាចរណ៍ដែលជាបញ្ហាប្រឈមរបស់អាជ្ញាធរទីក្រុងភ្នំពេញនាពេលបច្ចុប្បន្នលោកបានថ្លែងបន្តទៀតថាស្ពានអាកាសថ្មើរជើងទាំង2មានតួនាទីយ៉ាងសំខាន់ក្នុងការបញ្ជាចរាចរណ៍ដ
ចំណែកក្រសួងសាធារណការនិងដឹកជញ្ជូនវិញបានប្រកាសឲ្យម្ចាស់ហាងលក់យានយន្តទាំងអស់ទៅដាក់ពាក្យសុំលិខិតអនុញ្ញាតសម្រាប់ចុះបញ្ជីយានជំនិះតាមប្រព័ន្ធស្វ័យប្រវត្តិនៅអគ្គនាយកដ្ឋានដឹកជញ្ជូនផ្លូវគោកឲ្យបានមុនថ្ងៃទី1ខែកក្កដាសេចក្តីជូនដំណឹងរបស់ក្រសួងសាធារណការបានគូបញ្ជាក់ថាការចុះបញ្ជីតាមប្រព័ន្ធស្វ័យប្រវត្តិមានគោលបំណងធានាការបម្រើសេវាសាធារណៈចុះបញ្ជីជូនប្រជាពលរដ្ឋមានភាពឆ
ដើម្បីយកមកជំនួសច្បាប់អូបាម៉ាឃែរក្នុងសម្លេងយ៉ាងប្រពត់ប្រផាយបំផុតគឺពីរដ្ឋ7គាំទ្រទល់នឹងពីរដ្ឋ8ប្រឆាំងប៉ុន្តែគ្រប់គ្រាន់សម្រាប់លោកប្រធានាធិបតីដូណាល់ត្រាំស្រែកអបអរយ៉ាងហោចក៏បានមួយផ្លែដែរជោគជ័យដំណាក់ការដំបូងនេះជាលទ្ធផលនៃការចរចាអស់ជាច្រើនសប្តាហ៍រវាងអ្នកអភិរក្សស្ដាំជួរនិយមដែលលុបបំបាត់ទាំងស្រុងច្បាប់សុខភាពរបស់លោកអូបាម៉ាប៉ុន្តែអ្នកមិនប្រកាន់តឹងចង
ហើយក្តីសង្ស័យមួយចំនួនតាក់ទងនឹងសមត្ថភាពរបស់លោកក្នុងការដឹកនាំប្រទេសក៏ត្រូវរលុបបាត់ជាពិសេសទៅទៀតការអនុម័តច្បាប់នយោបាយនេះសអឲ្យឃើញថានៅទីបំផុតអ្នកសាធារណរដ្ឋដែលមានសម្លេងភាគច្រើននៅក្នុងសភាក៏ចេះត្រូវរើគ្នាអាចសម្រេចអនុម័តច្បាប់មួយបានដែរដានបរាជ័យនយោបាយដ៏ជូរចត់កាលពីខែមិនិនាការដែលសំណើច្បាប់សុខភាពលោកត្រាំទី1ត្រូវដកចេញវិញមិនបានបោះឆ្នោតពីព្រោះគ្មានការព្រមព្រៀងក្នុងរង្វង់បកកាន់អ
ដោយសារតែការប្រឆាំងនឹងការបំផ្លាញព្រៃឈើនិងការបំផ្លាញសត្វព្រៃនៅវេលានេះម៉ោងប្រកាសគូស្នាក់បោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ចាប់ពីថ្ងៃទី21ឧសភាដល់ថ្ងៃទី30ខែឧសភាច្បាប់នេះ ទំនងជានឹងត្រូវធ្វើវិសាស្ត្រកម្មច្រើនប្រសិទ្ធិបានប្រកាសជំហរប្រឆាំងរួចទៅហើយថាត្រាំខែបានលុបការធានារ៉ាប់រងសុខភាពរបស់ពលរដ្ឋជាអ្នកជំងឺប្រៀបដូចជាផ្ដាច់ប្រាក់600រយពាន់ដុល្លារសម្រាប់អ្នកក្រយកទៅឲ្យពួកក្រុមអ្នកមានយ៉ាងដូច្នោះបើតាមច្បាប់ថ្មីត្រាំខែដែលមកលុបច្បាប់ ស្ដីអំពីសុខភាពអូបាម៉ាខែអនុម័តការពីឆ្នាំ2010នោះពលរដ្ឋអាមេរិកលែងមានកាតព្វកិច្ចទិញធានារ៉ាប់រងសុខភាពនិងគ្មានការពិន័យសម្រាប់អ្នកគ្មានធានារ៉ាប់រងសុខភាពទៀតទេ
កម្មវិធីធានារ៉ាប់រងសុខភាពរបស់រដ្ឋសហព័ន្ធសម្រាប់ពលរដ្ឋក្រីក្រក៏នឹងត្រូវកាត់បន្ថយបន្តិចម្ដងៗដែលមានន័យថាពលរដ្ឋមានសុខភាពមិនល្អអាចនឹងឡើងទទួលបានការធានារ៉ាប់រងពីរដ្ឋពីព្រោះកង្វះថវិការឬក៏ត្រូវការបង់ធានារ៉ាប់រងសុខភាពខ្លួនឯងតែក្នុងតម្លៃថ្លៃពីព្រោះខ្លួនស្ថិតនៅក្នុងចង្កោមជាពលរដ្ឋមានហានិភ័យខ្ពស់មិនខុសពីឡានចាស់ត្រូវការបង់ធានារ៉ាប់រងថ្លៃនោះឡើយក្រុមហ៊ុនធ
ចំនួន 14 ឆ្នាំ 2018 អំពីទំនាក់ទំនងជប៉ុនម៉ាឡេស៊ីរបាយការណ៍នៅថ្ងៃសុក្រនេះបានបង្ហើបឲ្យដឹងថាប្រទេសជប៉ុនមានគម្រោងបរិច្ចាគយន្តហោះល្បាតដែលខ្លួនលែងប្រើប្រាស់ទៅឲ្យប្រទេសម៉ាឡេស៊ីប្រឈមមុខនឹងចំនួនដែនសមុទ្រជាមួយនឹងប្រទេសចិនគម្រោងនេះកើតឡើងបន្ទាប់ពីជប៉ុនបានទទួលសំណើពីម៉ាឡេស៊ីនិងខណៈដែលសហភាពជាតិជប៉ុនកំពុងតែរៀបចំច្បាប់ថ្មីដើម្បីអនុញ្ញាតឲ្យរដ្ឋាភិបា
ដែលបានចូលរួមក្នុងកិច្ចប្រជុំនៅថ្ងៃព្រហស្បតិ៍មិនបានអំពាវនាវឲ្យសមាភិកិរបស់លោកមកពីតំបន់អាស៊ីអាគ្នេយ៍អនុវត្តការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិដែលតាក់ទងទៅនឹងកម្មវិធីសាពីអាវុធនុយក្លេអ៊ែរកូរ៉េខាងជើងនិងកាត់បន្ថយទំនាក់ទំនងការទូតដើម្បីឲ្យកូរ៉េខាងជើងនៅទួលឯកានុយបណ្ឌិតជុនប៉ដេមីនី នៅក្នុងការរួមប្រជុំលើកដំបូងរបស់ប្រមុខការទូតអាមេរិកជាមួយសមាភិកីមកពីតំបន់អាស៊ាននៅទីក្រុងវ៉ាស៊ីនតោនលោករ៉ៃធីលឺសុនបានអំពាវនាវឲ្យសមាភិកីរបស់លោកអនុវត្តការដាក់ទណ្ឌកម្មទាំងអស់របស់អង្គការសហប្រជាជាតិដែលទាក់ទងទៅនឹងកម្មវិធីសាភាវុធកូរ៉េខាងជើងនិងកាត់បន្ថយទំនាក់ទំនងការទូតដើម្បីឲ្យកូរ៉េខាងជើងនៅទួលឯកាប្រមុខការទូតអាមេរិកបានគូបញ្ជាក់ទៀតថាអាមេរិកនឹងដាក់ទណ្ឌកម្ម ទៅលើក្រុមហ៊ុនបរទេសទាំងឡាយណាដែលនៅតែចង់រកស៊ីជាមួយគោលខាងជើងដោយពុំបានគិតពីផលវិបាកនានាទៅថ្ងៃមុខពីព្រោះគោលខាងជើងសប្តាហ៍នេះកំពុងតែខិតខំអភិវឌ្ឍមីស៊ីលរបស់ខ្លួនមីស៊ីលដែលមានសមត្ថភាពអាចបាញ់ផ្លោងទៅដល់ទឹកដីអាមេរិកគូរំលឹកថាប្រទេសអាស៊ានទាំងអស់មានទំនាក់ទំនងការទូតជាមួយគោលខាងជើងក្នុងនោះប្រទេសចំនួន5ដាក់ស្ថានទូតរបស់ខ្លួននៅក្នុងប្រទេសគោលខាងជើងដែរប៉ុន្តែយោងតាមលោក ពាក់មើហ្វេដែលជាអ្នកទទួលបន្ទុកបញ្ហាតំបន់អាស៊ីអាគ្នេយ៍របស់ក្រសួងការបរទេសអាមេរិកវិញទីក្រុងវ៉ាស៊ីនតោនពុំមែនទាមទារឲ្យអាស៊ានទាំងអស់កាត់ផ្តាច់ទំនាក់ទំនងការទូតជាផ្លូវការនោះទេក៏ប៉ុន្តែគ្រាន់តែសូមស្នើឲ្យអ្នកដឹកនាំនៃបណ្ដាប្រទេសអាស៊ានធ្វើការពិនិត្យសារើឡើងវិញនៅលើទំនាក់ទំនងការទូតរបស់ខ្លួនជាមួយទីក្រុងភ្យុងយ៉ាងទន្ទឹមនេះនៅកូរ៉េខាងជើង លោកគឹមយ៉ុងអ៊ុនបានចេញដំណើរទៅត្រួតពិនិត្យអង្គភាពកូរ៉េខាងជើងមួយដែលធ្លាប់ធ្វើប្រតិបត្តិការទម្លាក់គ្រាប់បែកទៅលើកោះកូរ៉េខាងត្បូងមួយនៅយុងភ្យុនកាលពីខែវិច្ឆិកាឆ្នាំ2010នេះបើយោងតាមការជូនដំណឹងរបស់ប្រព័ន្ធផ្សព្វផ្សាយផ្លូវការកូរ៉េខាងជើងនៅថ្ងៃសុក្រនេះគូរំលឹកថានៅចំនួនឆ្នាំ2010នោះកូរ៉េខាងជើងបានបាញ់ផ្លោងគ្រាប់ចំនួន170គ្រាប់ប្រឆាំងទៅលើកោះយុងភ្យុននិងបានសម្លាប់មនុស
ការបាញ់សាល់បងមីស៊ីលរបស់កូរ៉េខាងជើងជារឿយៗដែរយមន្តចាប់អារម្មណ៍ពីកូរ៉េខាងជើងនៅថ្ងៃសុក្រនេះរបបទីក្រុងឈុងយ៉ាងបានចោទភ្នាក់ងារសេអារបស់អាមេរិកថាបានរៀបចំគម្រោងការសម្លាប់លោកគីមជុងអ៊ុនដោយមានការរួមដៃរួមជើងជាមួយនឹងកូរ៉េខាងត្បូងការចាប់ប្រកាសនេះធ្វើឡើងចំពេលដែលទំនាក់ទំនងរវាងទីក្រុងឈុងយ៉ាងនិងទីក្រុងវ៉ាស៊ីនតោនកំពុងតែតានតឹងខ្លាំងដោយសារតែកម្មវិធីនុយក្លេអ៊ែររបស់កូរ
ហើយនៅថ្ងៃសុកនេះយន្តហោះធុនមធ្យមC9 19រៀងស្រួចស្ដើងមានពណ៌សលាយក្រឡាបៃតងនឹងខៀវបានហោះបាត់ខ្លួនចូលទៅក្នុងពពកអរិយៈពេល80នាទីមុននឹងចុះចតមកវិញដោយសុវត្ថិភាពអាចផ្ទុកអ្នកដំណើរបាន168នាក់និងហោះក្នុងចម្ងាយ5500គីឡូម៉ែត្រចិនសង្ឃឹមថាC9 19នឹងក្លាយជាគូប្រជែង
ដឹកនៅដំណើររយៈមធ្យមរបស់អាមេរិកបូអ៊ីង B737 និង A330របស់អឺរ៉ុបបាននៅក្នុងពេលឆាប់ឆាប់ខាងមុខនេះដោយឡែករុស្ស៊ីអ៊ីរ៉ង់និងទូគីនៅថ្ងៃប្រហ័សម្សិលមិញនេះបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងបង្កើតតំបន់សន្តិភាពចំនួន4នៅលើទឹកដីស៊ីរីការព្រមព្រៀងនេះត្រូវបានអង្គការសហប្រជាជាតិចាត់ទុកថាជាជំហានដ៏សំខាន់មួយដើម្បីបន្ថយកម្ដៅនៃសង្គ្រាមស៊ីរីដែលបានអូសបន្លាយអរិយាពេលជាង 6 ឆ្នាំមកហើយ
วิทยุบารัง RFI พนมปิง92เมกะเฮิรตซ์ซิมรีบ92เมกะเฮิรตซ์บัดดำบองกรุงประเทศอนุนังกำปงจาม 94.5 เมกะเฮิรตซ์លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះគឺជានាទីភ្ញៀវប្រចាំថ្ងៃដែលសុនមេសាបានធ្វើបទសម្ភាសន៍ជាមួយនឹងលោកដិតទីណាអ្នកនាំពាក្យនៃក្រសួងរាយនិងធម្មពលក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំជូននៅម៉ោងពិសេសអំពីដំណើរការឃោសនាបោះឆ្នោតប្រធានាធិបតីនៅថ្ងៃចុងក្រោយក្នុងប្រទេសបារាំងបន្តមកទៀតលោកអ្នកនឹងបានស្ដាប់នាទីបទយោការរបស់ហេងឧត្តមអំពីការទទួលទានសាច់សត្វព្រៃអាចធ្វើឲ្យសត្វដែលកំពុងតែរងគ្រោះឈានទៅដាច់ពូជឆាប់ៗចុងក្រោយបង្អស់លោកអ្នកបានស្ដាប់នាទីសកម្មខ្មែរនៅប្រទេសបារាំងរបស់ឈៀងបុផាភ្ញៀវប្រចាំថ្ងៃក្រសួងរាយនិងធម្មពលនៅថ្ងៃសុក្រនេះបានចេញលិខិតបំភ្លឺមួយបដិសេធការចាប់ប្រកាន់របស់សកម្មជនអង្គការមេដាធម្មជាតិថាក្រសួងបានរំលោភលើការផ្អាកបណ្ដោះអាសន្ននៃការនាំចេញខ្សាច់ការបំភ្លឺនេះធ្វើឡើងបន្ទាប់ពីសកម្មជននៃអង្គការមេដាធម្មជាតិបានបង្ហោះវីដេអូនៅលើបណ្ដាញសង្គម Facebook អំពីសកម្មភាពកប៉ាល់ផ្ទុកខ្សាច់នាំចេញទៅក្រៅប្រទេសលោកដទីណាអ្នកនាំពាក្យក្រសួងរាយនិងធម្មពលដែលជាភ្ញៀវប្រចាំថ្ងៃរបស់យើងបានសង្កត់ធ្ងន់ថារបាយការណ៍នៃអង្គការមេដាធម្មជាតិគឺជារឿងនយោបាយមានគោលដៅបំពល់បញ្ហាសង្គមច្រើនជាងបង្ហាញការពិតតទៅនេះជាបទសម្ភាសន៍រវាងសុនមេសានិងលោកដិតទីណាអៃដាមដិតទីណាជំរាបសួរអៃដាមបាទសូមជំរាបសួរអរគុណអៃដាមដែលបានអញ្ជើញមកដល់បន្ទប់ផ្សាយរបស់វិទ្យុបរាំងអន្តរជាតិ RFI តែម្ដងនៅថ្ងៃនេះអៃដាមក្រសួងរាយនិងធម្មពលនៅថ្ងៃទី5ឧសភានេះបានចេញលិខិតមួយបំភ្លឺបដិសេធជំវិញការចោទប្រកាន់របស់សកម្មជនអង្គការមេដាធម្មជាតិដែលថាក្រសួងរាយនិងធម្មពលរបស់អៃដាមបានរំលោភទៅលើការផ្អាកជាបណ្ដោះអាសន្ននៃការនាំខ្សាច់ចេញហើយការចេញសេចក្តីបំភ្លឺនេះគឺបន្ទាប់ពីមានការរាយការណ៍មួយរបស់អង្គការមេដាធម្មជាតិបានបង្ហោះទៅលើបណ្ដាញសង្គម Facebook អំពីសកម្មភាពកប៉ាល់ផ្ទុកខ្សាច់នាំចេញទៅក្រៅប្រទេសកាលពីថ្ងៃទី1ឧសភាកន្លងទៅថ្មីថ្មីនេះអៃដាមរឿងនេះហាក់ដូចជាមិនចប់មិនហើយសោះរឿងខ្សាច់ហ្នឹងតែម្ដងអៃដាមអាចបញ្ជាក់តែម្ដងថាតើមូលហេតុនៅពីក្រោយនៃបញ្ហានេះគឺជារឿងអ្វីបាទនេះជាការលំបាកក្នុងការបកស្រាយឲ្យដឹងច្បាស់ថាមូលហេតុយ៉ាងម៉េចខ្ញុំគិតថាយើងបានខិតខំសហការជាមួយនឹងអង្គការជាច្រើនក្នុងការធ្វើការងារលើវិស័យរ៉ែនិងធម្មពលដើម្បីឲ្យមានការសហការធ្វើការល្អទាំងអស់គ្នាយើងបានបង្កើតជាទីតាំងមួយសម្រាប់ជជែកគ្នាសម្រាប់ផ្ដោះដូរយោបល់គ្នាបាទជាវេទិការួមគ្នាប៉ុន្តែចំពោះជាមួយនឹងអង្គការមេត្តាធម៌ជាតិនេះហាក់ដូចជាមានការលំបាកក្នុងការធ្វើការងារជាមួយគ្នាបន្តិចពីព្រោះអីយើងសង្កេតឃើញថាគាត់ដូចជាចូលចិត្តធ្វើការងារឯងតែឯងយើងបានឃើញនៅរូបភាពមួយចំនួននេះហើយជាទូទៅគឺនៅពេលដែលមេដាធម្មជាតិក៏បង្ហោះឃ្លីបមួយចំនួនគឺល្អណាស់បាទការរៀបចំជាឆាកការរៀបចំឲ្យមានដាក់ជាអសរ subtitle សម្លើងអសរជាអង់គ្លេសអីគឺចាំបានល្អប៉ុន្តែអ្វីដែលយើងចង់ស្ដាយគឺនៅត្រង់ថាជាជាងខាតពេលនៅក្នុងការធ្វើទាំងអស់នេះបើសិនជាសហការគ្នាមានផ្ដល់ព័ត៌មានជាចុះទៅមើលទាំងអស់គ្នាតម្លាភាពក៏មាននៅក្នុងទាំងអស់គ្នាដែរបាទជាមួយគ្នានេះដែរបើសិនជាយើងមានមន្ត្រីបច្ចេកទេសទៅជាមួយក្នុងពេលនោះតែម្ដងហ្នឹងគឺវាអត់មានរឿងអីតើសោះព្រោះឯងដឹងថាហ្នឹងគឺកប៉ាល់ជើងណាយកខ្សាច់ប្រភេទអីហើយមានអញ្ញាតបានចេញពីទីតាំងណាទៅប្រកាសអញ្ចឹងមិនដូចជាអ្វីដែលជាការស្មានរបស់គាត់ទេបាទអញ្ចឹងនៅក្នុងការលើកឡើងរបស់គាត់ហ្នឹងគាត់ថាកប៉ាល់ហ្នឹងមានចំនួន 30,000 តោនមានអីចឹងទៅគាត់ថាជាក់ស្ដែងហ្នឹងនៅក្នុង manifest របស់កប៉ាល់ហ្នឹងដល់ 8,000 តោនជាងទេគឺត្រូវនឹងអ្វីដែលជាការស្នើសុំជាការស្នើសុំនាំចេញមកក្រសួងយើងតែម្ដងអញ្ចឹងអាដាមចង់មានន័យថាការរៀបការឬក៏ការបង្ហោះរបស់ក្រមមេដាធម្មជាតិនេះមានចរិតនយោបាយញុះញង់បង្កទៅជាបញ្ហាពីព្រោះបើតាមការបញ្ជាក់របស់អាដាមកប៉ាល់នេះគឺជាកប៉ាល់ដែលមានអញ្ញាតបានអនុញ្ញាតត្រឹមត្រូវ
ខ្ញុំគិតថាជាចេតនាមួយចំនួនដែរក្នុងការធ្វើឲ្យមានការរំជើបរំជួលព្រោះឯងពេលខ្លះព័ត៌មានដែលមិនល្អគឺរំជើបរំជួលហើយវាទាក់ទាញច្រើនជាងនៅយើងនិយាយព័ត៌មានល្អបាទការនាំចេញស៊ីឌីកាតនេះគឺយើងធ្វើមកចូលប្រហូតមកហើយតាំងពីក្រោយការផ្អាកនៃការនាំខ្សែលុបនិងខ្សែចំណងចេញទៅម្ល៉េះប៉ុន្តែដូចជាអត់មានពីណាចាប់អារម្មណ៍ទេប៉ុន្តែនៅពេលដែលគាត់ទៅដល់គាត់ទៅថតគាត់ទៅធ្វើអីចឹងទៅគឺធ្វើមានការទាក់ទាញ
ដែលមានការទទួលថវិកាមួយចំនួនពីលោកជំទាវមូសុខូជាដើមអញ្ចឹងទាំងអស់នេះគឺសិតតែជារូបដែលអាចឲ្យយើង កត់តើថាតើអ្វីដែលធ្វើនេះគឺជាប្រយោជន៍នៅក្នុងការការពារទុនទានធម្មជាតិពិតប្រាកដឬមួយក៏ជាប្រយោជន៍នយោបាយបាទចំពោះអ្វីដែលយើងឃើញគឺជាប្រយោជន៍នយោបាយច្រើនជាងពីព្រោះនេះមិនមែនជាបញ្ហាដោយទីការចោតប្រកាន់ថាទីការលួចនាំចេញផ្ទុយទៅនឹងការផ្អាករបស់ក្រសួងរដ្ឋាភិបាលទេបាទអញ្ចឹងកប៉ាល់ដែល មកដឹកសាច់នៅកំពង់សោមនៅស្ទឹងហាវហ្នឹងគឺជាក្រុមហ៊ុនដែលធ្វើអាជីវកម្មទៅលើខ្សែប្រភេទលុបនិងប្រភេទសំណង់ទៀតហើយគឺត្រូវបានក្រុមហ៊ុនអាចមកដល់សន់នៅសល់តែក្រុមហ៊ុនដែលនាំសិលិកាតចេញតែប៉ុណ្ណោះយើងផ្អាកការនាំចេញសាច់សំណង់សាច់លុបប៉ុន្តែក្រុមហ៊ុននៅតែមានអាជ្ញាប័ណ្ណក៏នៅតែអាចធ្វើអាជីវកម្មសម្រាប់គ្រប់គ្រងក្នុងស្រុកអានេះយើងបកគាត់សូមងាកមកលើការបង្កើតរោងចក្រប្រេងកាត់មិនសមម
ដំបូងនៅក្នុងប្រទេសកម្ពុជាយើងក្រុមហ៊ុននឹងបញ្ចប់ដំណាក់កាលដំបូងនៅពាក់កណ្ដាលឆ្នាំ 2019អាដាមខ្ញុំចង់នឹងថាតើការសាងសង់រោងចក្រដ៏សម្រាប់នេះមិនអាចជួយទៅដល់ធានាសន្តិសុខធម្មពលក៏ដូចជាចំណូលថវិកាជាតិឬនិយាយឲ្យខ្លីអត្ថប្រយោជន៍កម្ពុជាអ្វីដែរពីមុនយើងពឹងផ្អែកទាំងស្រុងទៅលើការនាំ เพลงได้ជាវត្ថុធាតុចម្លែកហើយចូលមកទាំងស្រុងនៅពេលដែលយើងមានក្រុមហ៊ុនអង្គចាក់ថ្មីនេះគឺយើងចាប់ដើមធ្វើពីបិទកម្មប្រភពប្រេងរបស់យើងឯងអញ្ចឹងយើងមិននាំចូលតែផលិតផលសម្រាប់ទេយើងអាចទទួលបាននៅការនាំចូលពីប្រេងឆៅដែលពេលខ្លះអាចមានតម្លៃថោកជាងហើយយើងយកមកចម្រាញ់នៅស្រុកយើងអញ្ចឹងការដែលធ្វើការចម្រាញ់នៅស្រុកយើងនេះវាមានអត្ថប្រយោជន៍ច្រើនទីមួយគឺ ធំបំផុតហ្នឹងគឺតម្លៃបន្ថែមដែលមានគឺយើងមាននៅក្នុងស្រុករបស់ផ្ទាល់តែម្ដងបាទទី2គឺជាការបង្កើតការងារជូនបងប្អូនជាពលរដ្ឋយើងសម្រាប់នៅក្នុងរោងចក្រនេះព្រោះទំហំនៃការផលិតពីលានតោនក្នុងដំណាក់កាលទី1នេះក៏មិនតូចតាចដែរហើយតទៅនេះមកទៀតគឺផលិតផលផ្សេងៗដែលជាផលិតផលចេញពី ការចំណាយពេលការព្រោះពេលការពេលចំណាយចេញទៅយើងមិនបានតែសាំងហើយនឹងមិនសុទ្ធទេគឺយើងមានផលិតផលផ្សេងៗទៀតបាទសម្រាប់តែសាំងយន្តហោះសម្បីតែផលិតផលដែលគេហៅ អាចហ៊ីនធានាចំពោះប្រជាពលរដ្ឋថាបើសិនបើមានអំណាចហើយតម្លៃសាំងប្រេងវាប្រកាសជាធ្លាក់ក្នុងកម្រិតណាមួយជាឡូជិកយើងគិតថានៅពេលដែលយើងអាចផលិតខ្លួនឯងបានតម្លៃអាចចុះថោកបាទអាហ្នឹងគ្រាន់តែជាការរំពឹងទុកហើយជាពេលឡូជិកទេប៉ុន្តែយ៉ាងណាក្ដីក៏យើងសង្ឃឹមថាការដែលយើងមានលទ្ធភាពក្នុងការធ្វើជាម្ចាស់ខ្លួនឯងជាម្ចាស់ការខ្លួនឯងនៅក្នុងការអាចទទួលបាននៅប្រេងឆៅបាទអាចក្នុងតម្លៃណាមួយដែលថោកហើយ
ຈັ່ງຊົມຊຸມລຸມ 1
ប្រេងរបស់កម្ពុជាយើងមិនយើងនិយាយពីបញ្ហារួមចាក់ប្រេងឥឡូវគឺចង់និយាយពីបញ្ហាប្រេងដែលយើងនឹងបងពីព្រោះជាច្រើនឆ្នាំមកហើយកម្ពុជាគ្រុនឯងក៏ដូចរដ្ឋាភិបាលក៏មានបំណងថាយើងអាចបូមប្រេងរបស់កម្ពុជាមានខ្មៅរបស់កម្ពុជានឹងដើម្បីបានជាចំណូលសម្រាប់គ្រប់គងសម្រាប់ជាដើមទុននៅក្នុងការកសាងប្រទេសជាតិហើយដល់អាចបញ្ជាក់បានទេថាតើរយៈពេលប្រហែលឆ្នាំទៀតឬក៏រយៈពេលកំណត់ណាមួយដែលកម្ពុជានឹងអាចបូម
best practice ធម្មតាដែលពេលដែលចរចាសពចប់ចប់គ្រប់មានរយៈពេលប្រហែលជា ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ
នៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបរាំងអន្តរជាតិនៅរាត្រីនេះយើងសូមលើកឡើងអំពីដំណើរការឃោសនាបោះឆ្នោតនៅថ្ងៃចុងក្រោយនៅប្រទេសបារាំងមុនពិសីសូមចូលខ្លួនមកសម្បត្តិព័ត៌មាននេះជម្រាបសួរពិសីចា៎បាទសួស្តីអ្នកជាណា បាទរចនាជាការពិតនៅព្រឹកថ្ងៃសុក្រនេះក្រុមសកម្មជនរបស់អង្គការ Greenpeace បានឡើងទៅលើទូអេហ្វែលហើយបានចងបដាដល់ធំមួយសរសេរបវចនាជាតិបារាំងថាលីបេកទេអេកាលីទេហ្វ្រាតេនីទេតាមរយៈបដានេះអង្គការ បាទរចនាបាននិយាយពីបរិយាកាសទូទៅយើងឃើញថាវាមានភាពល្អកកខ្លាំងរវាងភាគីទាំងពីរភាពល្អកកគឺកើតឡើងខ្លាំងបន្ទាប់ពីបេក្ខជនទាំងពីរបានធ្វើការដេញដោលយោបល់គ្នានៅក្នុងកម្មវិធីទូរទស្សន៍កាលពីថ្ងៃពុធទី3ឧសភាក្នុងឱកាសនោះលោកស្រីម៉ារីនលឺពេនបាននិយាយចោទប្រកាន់ជាច្រើនលោកច្រើនសារមកលើរូបលោកអេម៉ានូអែលម៉ាក្រុងដែលភាគច្រើនគឺជាការចោទប្រកាន់ដោយគ្មានមូលដ្ឋានដោយគ្មានភស្តុតាងហើយថែមទាំងបាននិយាយបែបស
ជាអ្នកបោះឆ្នោតដែលមិនទាន់ធ្វើការសម្រេចចិត្តច្បាស់នោះអាចពិចារណាជ្រើសរើសបេក្ខជនណាមួយតាមរយៈការជជែកដេញដោលគ្នានេះយើងឃើញពីបុគ្គលិកលក្ខណៈគុណិតប្រាជ្ញាភាពឆ្លាតវៃនិងអំណះអំណាងរបស់បេក្ខជននីមួយៗហើយវាជាឱកាសដែលបេក្ខជនម្នាក់ៗត្រូវពន្យល់ពីកម្មវិធីនយោបាយរៀងៗខ្លួនថាចង់ធ្វើបែបណាហេតុអ្វីចង់ធ្វើបែបហ្នឹងហើយធ្វើដោយវិធីណាក៏ប៉ុន្តែមតិទូទៅជារួមសង្កេតឃើញថាលោកស្រីម៉ារី
លោករូវ៉ាន់គឺជាមន្ត្រីឧស្សាហ៍នុរៈរបស់ក្រសួងបរិស្ថាននិងជាប្រធានក្រុមស្រាវជ្រាវសត្វព្រៃនៅក្នុងតំបន់គូលែនព្រំទេពខេត្តព្រះវិហារលោករូវ៉ាន់ទទួលស្គាល់ថាកាលពីវ័យតូចៗគឺលោកពិតជាធ្លាប់បានពិសាសត្វព្រៃពិតមែនតែក្រោយពីបានចូលធ្វើការជាអ្នកអភិរក្សសត្វជាង 20 ឆ្នាំមកនេះគឺលោកឈប់ដាច់តែម្ដងបើសិនជាបាទដល់ពេលយើងហូបទៅដូចយើងលើកទឹកចិត្តអូខេជួយហូបជួយតាមយើងអញ្ចឹងណាដល់ឡែកប្រហែលថ្ងៃចុងក្រោយនេះមានសមាគមសិល្បករគ្រូបង្រៀនឬក៏មន្ត្រីរដ្ឋាភិបាលរបស់លោកអេម៉ានូអែលម៉ាក្រុងប្រកាសជាចាប់ដៃគ្នាជាមួយនឹងអាល្លឺម៉ង់ជួយជ្រោមជ្រែងសហភាពអឺរ៉ុបឲ្យដំណើរការល្អឡើងវិញរចនាចាអរគុណពិសីសម្រាប់បទអន្តរកម្មនៅរីត្រីនេះបទយូហ្កាអ្នកខ្លះយល់ថ
hộp từ miền tổ miền ấy ở đây tạm biệt dương miền còn dương trời chia sẻ lại ba từ ở miền Nesca luôn này thì dương cua cầm hồ về mà giang khi không ru đòi luôn anh trộm bàn phần nâng sầm lấp này hộp cơ về ở trời đây ba dương chưa về cái bị chụp từ tua tiền sạch sạch bơi luôn anh hỡi ở lục ru ván cổ bàn không prang đào phần dồi kì anh nhặt phum xem xem tiền đài được không đồng bon nâng mình nuôi để lục bàn chụp nâng thà cầm ao bộ cái hộp sạch sạch bơi to từ tiền hay về khá về khá nhom chụp chia vừa rồi nơi phum mà kể ra còn để chụp sạch bơi hộp nhom u sa vừa rồi còn chúng ta lấy ôm pu kết mở thà tăng sạch bơi tăng sạch bị chèn phần nào dương cua ta hộp ở đây để dương chấm của dương không chụp này program cho không chấm với dương đỏ dùng hộp với nhé này tại anh đứng vừa rồi thôi chia rồi này mua lại ấy mà pu thì chụp với hộp và từng dương là lấy pu mà ta pu ấy nhỉ rồi rồi khuôn ấy nhỉ tại kê ban chấm pu tại kê chẳng chụp pu gì đâu pu khăng à và nhóm ta vũ tư kết mình đã chỉ thôi mà chết thì cả đời khuôn ai nhưng mình cô được thứ ba vì thì chẳng dương ông mà dương cái chẳng rút kê chẳng rút dương viên chỉ biết đôi khi này nhóm bây giờ bắt đầu còn chẳng có thằng mình sạch sạch về chẳng ai nhưng sạch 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 mình lên này tạm phân mình hồ khí này chẳng cáo sạch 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 miền rộng chiêng sạch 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 tiệt phù mình là người cho lòng đôi giả bớt phù ở đây đó ai cả phù là dụng tiệt tiệt chùm này lục lại chẳng sĩ khá nẹ xùm rộp xùm ruột xa hạ cung lực nông đồng bọn eco tiết cho tẹt sản á sạch bây rộp bọ ông ca xa mạc cung áp hệ sạch bây WCF vĩnh có thlọp nhằm sạch sạch bây đá cao ta bị nơi tối tối lục thà ca nó lùm toàn bàn dụt đơn ấy tế bì xa rạ xùm khăn rộp sạch bây đời xa để nhóm chỉ nẹ ruột nơi khăn tìm chay khăn tìm chay bà xin bìa bà dương rộp จับไปทำการปรามมาโดยชั่งปีก่อนอยู่เมียนสัตว์ไร้คลาดได้ยมตะวันย้ำตามเยอะปุ่มได้เรื่องในภูมิกระเทือมยังจะหกเตอร์ปีขมิ้นขมิ้นปีขมิ้นขมิ้นโทษก็ได้จับการปีลูกพรมดังได้หนึ่งบ้านจูเรียนในสลาลูกครูเนี่ยครูบ้านปัญจูนายนอมรุกวัดปีอัฐพยาวในสัตว์ไร้หายลูกจันทร์สิทธะกบานสมรจิตชุบหกสัตว์ไร้หดมาตัวหนึ่งไปสัตว์ไงนี่ประตอมอกเป็นยมช่วยการีสลายจีดิวขนมดับบอลไตรกาปีหนึ่งดันบุษบไร้ จีบแซ่บบรรจุดังปีโกมนองบองการดับยุ้ยซะก็นมเนธาไอชอบโฮมได้บริเวณโดยเฉพาะบ้านจีชงานประปันนาเลยเสร็จโก้หรือก็วิญญาณตัวบ้านไปย่อยดอกสกปรกเตะให้ไปตรวจมาเตี้ยดโฮดอกเปิดดอกโจช่วยการเงินดับยุ้ยซะยังบ้านดังปีถ้าไปย่อยสัตว์ไปยังบ้านดังปีการยำสัตว์ไปนั่งเรียนเหม็นเรียนไปย่อยโดยการเดินกึ่งทางวิลออยบุษกปรกหรือก็โยวิถีธนาเตะให้มือเตี้ยขนมการถวยการเงินอับเรียนนี้บัสนิยงจีเนอับเรียให้ยังนอนแต่ย้ำไม่โดยเฉพาะ มันซ้อมนำชั่วโมงเดียวยังอับเรียทำไม่เต้นนักร้องโกกาบอลน้องก้าก็เกมบ้านเลยที่จะได้ยิงยำเลยไปจิตตู้เต้ก็จอมมันเอายิงมันยำแต่ร้องคือชอบมันเอาไปตัวครูนจังมองบาดีมินเต้เหมือนนักการหนึ่งในตัวครูนายไปยิงกัดไอ้มินเต้ต้องวิ่งจังตีมุ้ยโดยยิงไปเจ็บไปมุนจังจงยิ่งทำบัสนี่ยิงยิงใจแต่ยิงชั่วโมงจะได้อับเรียสัตว์ไปเชื่อไปยิงเราแต่ยำสัตว์นั่งไอ้กัดเขินกัดจีจวนไปจะเท้า เนี่ยเบรย์ยามไม่ชอบแต่รำยืนในตู้เต่าเดินเอาหมู่ท่านยืนเหมือนไอ้กาบิสัตว์ไพร์ผู้ไอ้สัตว์สกัยก็เหมือนการลุกโดดลงทะเลได้ยืนนักร้องได้จังอาหารจังทานก็จะยังปลอดสัตว์ไพร์ให้บรรดาโดยสารแต่ยังเมื่อคืนจังไอ้บรรดายืนท่ายังชียืมโรงร้องน้ำมุ้ยมาช่วยตบเสร็จไอ้กอดเวียงปีการยำสัตว์นึงมอเรซาสัตว์นึงให้แต่ยังปลอดเลยกัดบ้านไปย่อยปีการกอดเหมือนยำสัตว์นึงไอ้บ้านปุ๊บดำใบกอดนึงเหมือนการเรซาเวียบานใบเส้นในยืนอันเมียนน้องไปย
ដែលគាត់ខំថែរក្សាហើយផ្ដល់ការងារឲ្យគាត់តាមរយៈការថែរក្សាសម្បុកសត្វអីចឹងជាដើមចឹងបាទអញ្ចឹងយើងនាំអាចផ្នែកចំនួនមានដល់3យ៉ាងប៉ុន្តែមានផ្នែកទី ហើយយើងនឹងជូនតំជូនថវិកាទៅគាត់តាមប្រភេទសត្វកម្រកម្រប្រមាណទៅពេលដែលគាត់ឃើញចំពោះបុគ្គលិករបស់អង្គការសមាគមអភិរក្សសត្វព្រៃរូបនេះសត្វព្រៃវាមិនជាមានរសជាតិឈ្ងុយឆ្ងាញ់ពិសេសណាស់ណានោះទេហើយគេរឹងរឹតតែមិនអាចទទួលទានបានទៅទៀតនៅពេលដែលគេយល់ច្បាស់ពីសារៈសំខាន់និងតម្លៃរបស់សត្វព្រៃពេលដែលខ្ញុំអាចចូលញ៉ាំបាយនៅតាមភូមិឋានមួយចំនួនឬក៏កន្លែងតូចតាចក៏ដោយនៅក្នុងខេត្តព្រះវិហារឬខេត្តដ
bông cối nhắm miên ở đây à chuyện chuyện mai dưa nữa phía chân còn nhắm ra càng như là vì sai chuyện xí nữa cất tay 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 của mong sạch sạch prey nữa nhắm rồi cất cất thà việt ó chân cất của mong chụp prey chụp cha cái đau chân tay hay là rom nhóm nó bây là lười chân nhắm cất thà nhắm trong một chỗ gặp quan tài bê khá nhọt hiến bê khá để đôi gì than ca vì mình xạ xong làm ca bình dồn mình nuốt tràn u o
ហើយវាមិនឆានទេទៅទៅវិញយើងកំពុងតែញ៉ាំសាច់នឹងមានតែយើងកំពុងតែជំរុញឲ្យសាច់ព្រៃយើងវានៅបាត់បងហើយយើងចេញពីលោកឡាយច័ន្ទសិថានៅខេត្តប្រាវិហារយើងទៅជួបលោកអេងមេងអ៊ីមន្ត្រីប្រធានតំណាក់តំណងរបស់អង្គការអភិរក្សសត្វព្រៃ WCS នៅភ្នំពេញនេះវិញម្ដងចំពោះលោកមេងអ៊ីដែលធ្វើការនៅក្នុងអង្គការថែរក្សាអភិរក្សសត្វព្រៃដូចនេះសាផងគឺលោកបានចុះទៅតាមខេត្តជាច្រើនហើយជាពិសេសលោកជួបនឹងបានដឹងលឺពីការលក់ដូរសត
ยังกระทำยังมีชันเตะยังปรัชญาจัดยังกระทำให้มายางเจ็ดนับไปได้มันไตรจ้าจ้าก็แผลยังหาสัตว์เปรย์ตามเพื่ออกัวโฮเววีคือเยาว์เพศสัตว์มวยแต่ตกต่อจึงงือผู้ไปยังมือแต่เราเพศสัตว์สลักไว้เนี่ยเปรย์วิชื่อมันต้องคือยังมีเป็ดมีไอพีบาทำเถอะปัจจัยผู้สัตว์เปรย์การไอวิชื่อคือแบบมีไอพีบาเลยคือจึงงืออ่ะถึงนั้นคือเป็นในของครูเป็นสังอ่ะจึงไปยังโฮไปสัตว์เปรย์ไปปะปอเราสกปรกเพียบไปทางเนี่ยคลาสก็เชื่อทางสายสัตว์เปรย์มีประโยชน์มีไ
ແລະຫນ້າມືມຄານສໍາລັບຢູ່ວຊົນແນ່ໃນທີ່ກົງແນ່ແນ່ມີກຸນິດພອນຊະຫຼອມນັ້ນຖ້າເຈິງເຖີມຫມິດມີວິທີສາໝິດດັ່ງໃບປັນຍົນຜູ້ກໍຫຼືກໍອົກຕີນຜູ້ກໍឲ្យຕອມຫຼືກໍຖ້າឲ្យຍົນລະບຽບເຈິງໃຫ້ປະດັຍຍາຈັດຊຸບກລອງມາຢູ່ຖ້າມີອັງການມະຈະນວນກໍໂດຍຊິຖ້າບາກໍມີວິທີໂອອົບຮົມແຕ່ຕົວນັ້ນໃສ່ຕັດໄປກໍຈະຖ້າການບໍລິໂພກນັ້ນວີມັນມັນບານຊ່ວຍເ
ហើយអប់រំពលរដ្ឋថាការបបបាញ់នេះទីមួយគឺខុសហើយមិនតែបាច់ដល់ហូបទេគាត់ថាអ្នកបបបាញ់នេះគឺខុសច្បាប់ហើយអាចចំពោះការហូបសាច់ព្រៃហ្នឹងគឺហេតុតែខុសច្បាប់ទៅទៀតហើយអ្វីដែលយើងធ្វើចង់និយាយថាយើងហូបថ្ងៃហ្នឹងម្ដងពីរដងមិនតែយើងគិតមើលយើងបាត់បង់សត្វព្រៃដែលមានតម្លៃដែលទៅចោលគេចង់មកមើលគេឲ្យតម្លៃប៉ុន្តែយើងបាច់យកអាហ្នឹងមកជាហូបវិញណាវាជារឿងមួយដែលយើងគួរតែផ្លាស់ប្ដូរទាំងអស់គ្នាព
ការខាងអភិរក្សសត្វព្រៃនិងយុបល់របស់មន្ត្រីក្រសួងបរិស្ថានការឈប់ទទួលទានសាច់សត្វព្រៃគឺទាល់តែមនុស្សគ្រប់រូបនឹងមានវិន័យផ្ទាល់ខ្លួនមានការបដិញ្ញាចិត្តខ្ពស់ហើយជាពិសេសគឺយល់ដឹងពីសារៈសំខាន់និងតម្លៃរបស់សត្វព្រៃព្រមទាំងចេះស្រឡាញ់ធម្មជាតិផ្ទុយទៅវិញបើធ្វើដូច្នេះពុំបានទេសត្វព្រៃដែលកំពុងតែថយចំនួនតិចទៅស្រាប់ផងអាចនឹងរឹងរឹតតែផុតពូជមែនតែនហើយ លោកសាវជ្ជបារាំងអន្តរជាតិAFE កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងនៅរាត្រីនេះបានឈានចូលដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់យើងតាំងពីដើមរហូតដល់ចប់ខ្ញុំសូមអរគុណរូសាដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអឹមរាជនានិងសហការីនៃវិទ្យុបារាំងទាំងអស់សូមអរគុណសូមគោរពលា